គឺបងប្អូនបានស្គាល់មួយចំនួនដែរតកតងពីរូបរាងដែរនៅសើតាមរយៈគំនូរខ្សែភាពយន្តឯនឹងហើយនឹងតាមរយៈថាគំនូរជីវចលគំនិតដែរឥឡូវនេះគឺនៅខាសហរដ្ឋអាមេរិកនៃវិទ្យាសាស្ត្រហ្នឹងគឺបានរកឃើញនៅក្រុងឆ្អឹងថាក្រុងលៀកបាហ្នឹងថ្មីរបស់សត្វដែរនៅសើតតតែម្ដងនេះមិនមែនសម្បត្តិនិមិត្តទេគឺមែនតើមែនតើតែម្ដង ដែលគេបីនិយាយចំទៅរូបភាពតាមខ្សែភាពយន្តរូបភាពតាមកម្ពុជាវិចារណ៍រងហើយដែលគេផលិតជារូបរាងដែរនៅសើបានហ្នឹងគឺដោយសារតែផូស៊ីលនេះដែរផូស៊ីលបើយើងនិយាយសាមញ្ញទៅថាក្រុងឆ្អឹងអ្នកវិទ្យាសាស្ត្រគឺគាត់រកឃើញក្រុងឆ្អឹងហើយគាត់ផលិតជារូបរាងសម្បត្តិនិមិត្តមួយធ្វើជាគំនូរជីវចលធ្វើជាខ្សែភាពយន្តយូរបានយកទៅចាប់ផ្សាយតែម្ដងប៉ុន្តែនេះគឺជារូបភាពពិតតែម្ដងអ្នកវិទ្យាសាស្ត្រនៅក្នុងរដ្ឋ
ដែលមានអាយុប្រហែលជា80លានឆ្នាំមកហើយប៉ះជាយូរមែនតើបាទ80លានឆ្នាំឯណោះបច្ចុប្បន្នក្រុមឆ្អឹងសត្វដាយនសឺនេះគឺកំពុងតែត្រូវបានគេដាក់តាំងបង្ហាញនៅក្នុងសារមន្ទីរបាទប្រវត្តិសាស្ត្រធម្មជាតិដែលស្ថិតនៅក្នុងទីក្រុងសូលេករដ្ឋយូថាសហរដ្ឋអាមេរិកឯណោះ ការរកឃើញរបស់ក្រុមឆ្អឹងសត្វដាយនសឺនេះគឺត្រូវបានគេសរសេរនៅក្នុងប្រតិបត្តិព័ត៌មានវិទ្យាសាស្ត្រមួយដែលមានឈ្មោះថាPlus1អ្នកវិទ្យាសាស្ត្រនឹងរំពឹងថាការរកឃើញនេះនឹងជួយឲ្យគេនឹងស្វែងយល់កាន់តែច្បាស់ទាក់ទងពីប្រព័ន្ធបរិស្ថានឬក៏យើងហៅថាអេកូស៊ីស្ទឹមដែលជាកន្លែងសត្វដាយនសឺនឹងបានរស់នៅនាសម័យនោះក្រុមឆ្អឹងនេះត្រូវបានបុគ្គលិកការិយាល័យសហព័ន្ធគ្រប់គ្រងដីធ្លីបានរកឃើញនៅក្នុងរដ
ក្នុងទីក្រុងប្រុកលីនក្នុងក្នុងមុំផេនដាមួយគូនេះមានមួយញីមួយឈ្មោលហើយពួកគេបានចាប់កំណត់ការពីរដូវក្តៅកន្លងទៅនៅក្នុងវីដេអូដែលត្រូវបានគេថតនៅក្នុងខែតុលាដែលបុគ្គលិកអង្គការសង្គមអន្តរជាតិប្រៃបានបង្ហាញថាកូនខ្លាឃ្មុំផេនដានៅក្នុងហាងទាំងនោះត្រូវខ្លាហានទាំងនោះត្រូវបានគេមើលឃើញថាកំពុងតែឡើងដើមឈើដែលរូបភាពបង្ហាញនេះអញ្ចឹងខណៈដែលពួកវាកំពុងតែរករកទីលំនៅថ្មីរបស់ខ្លួន កូនខ្លាឃ្មុំផេនដាពណ៌ក្រហមមានត្រូវបានគេស្គាល់ដោយសារតែកន្ទុយវែងហើយក្រាស់ពណ៌ត្នោតរបស់ពួកគេកន្ទុយរបស់វាធ្វើឲ្យកូនខ្លាឃ្មុំនេះរក្សាលំនឹងបានខណៈដែលពួកវាកំពុងតែបន្លាយនេះជាមួយនឹងដើមឈើផងដែរកន្ទុយវាស្តៀងសត្វសត្វហៅសត្វស្កាបាទសត្វស្កាគឺស្តៀងតែម្ដងចាខ្លាឃ្មុំផេនដាពណ៌ក្រហមមានដើមកំណើតនៅក្នុងប្រទេសណេប៉ាល់ឥណ្ឌាប៊ូតង់ចិនហើយនៅប្រទេសភូមាហើយបច្ចុប្បន្ន ប៉ុន្តែបច្ចុប្បន្នកន្លែងរស់នៅធម្មជាតិរបស់វាគឺកំពុងប្រឈមមុខនឹងការបាត់បង់ដោយសារតែការកាប់ព្រៃឈើគោលខ្លាឃ្មុំផេនដាពណ៌ត្នោតនេះត្រូវបានសហព័ន្ធអន្តរជាតិសម្រាប់អភិរក្សធម្មជាតិចាត់ទុកពួកវានឹងជាពូជដែលសត្វងាយរងគ្រោះហើយខ្លាឃ្មុំផេនដាវ័យជំទង់មានអាយុនោះតិចចាស់គឺមានតិចជាង10,000ក្បាលនៅលើពិភពលោក ក្រុមលោកថាការពីសប្តាហ៍មុនកូនខ្លាឃ្មុំកូនខ្លាដំបងតកកចំនួន2ក្បាលផងដែរបានចាប់កំណើតនៅក្នុងសួនសត្វឧឈានភាគកណ្ដាលរបស់អង្គការសង្គមអភិរក្សសត្វព្រៃនៅក្នុងទីក្រុងមែនហាតានចាចឹងនេះគឺជាការចាប់កំណើតខ្លាឃ្មុំផេនដាបួនក្បាលទៀតនៅក្នុងសហរដ្ឋអាមេរិកការពីយឹមផ្សាយពីមុនហ្នឹងគឺមានខ្លាដំបងតកកដែលគេចាត់ទុកជាសត្វដែលកម្រដែរដែលបានចាប់កំណើតនៅក្នុងទីក្រុងមែនហាតានសហរដ្ឋអាមេរិកហើយឥឡូវនេះមានវត្
Sát ní bà sân chì ở dương khơi nó cái dương mình thật
ແພນດານະຄືຍັງສະດຽງສັດສະການຕິດສະດຽງສັດຊມານຕິດສະດຽງໂດຍເທົ່າວີກູນກັດວີລີລອງຫນີໂຕໄປໂຕມາຕໍ່ໄປສະໝິດສະໝួយບາດໂດຍສະໂປຍຕິດໃສ່ຕິດຫມໍ បាទដែលរឿងរ៉ាវនេះគឺនៅឯប្រទេសចិនមិននៅឯសារវិញឥឡូវយើងទៅតាមដានរឿងរ៉ាវសត្វភេនដានៅឯប្រទេសចិនវិញម្ដងប្រភពព័ត៌មានរបស់ចិនបានរាយការណ៍ថាប្រទេសចិនបានប្រលែងនៅសត្វខ្លាឃ្មុំភេនដាយ៉ាក់ញីមួយក្បាលដែលបង្កាត់ពូជនៅក្នុងមជ្ឈមណ្ឌលបង្កាត់ពូជចូលទៅកាន់តំបន់ព្រៃអភិរក្សនៅក្នុងខេត្តស៊ីឈុនដែលស្ថិតនៅភាគនិរតីខ្លាឃ្មុំភេនដាញីមួយក្បាលដែលមានឈ្មោះថាហ្សាំងអបាត់ហ្សាំងជាងខ
ដោយសត្វផេនដាដែរដើម្បីជាលក្ខណៈការតាក់ទាញឲ្យមានភាពស្និទ្ធស្នាលជាមួយនឹងសត្វផេនដាអញ្ចឹងគេអាចទៅស្និទ្ធស្នាលជាមួយនឹងសត្វផេនដាបានដោយសារតែរូបរាងគេតបតែងក្រៅហ្នឹងឯងបាទដូចគ្នាមែនទែនអញ្ចឹងធ្វើឲ្យសត្វហ្នឹងគឺច្រឡំដែរច្រឡំបែបមើលនេះអ្នកមើលក៏ច្រឡំដែរបាទហើយនេះហ្នឹងក៏បានដាក់ចេញពីត្រង់ដោយខ្លួនឯងក្រោយពីទ្វាត្រង់ហ្នឹងបើកចំហដោយរូបភាពបានបង្ហាញអញ្ចឹងបាទទីបំផុត
GPS but cry GPS mui no le call of ball clap but boss at clap mon penda nhi ni nam bay tam dan nơi chi vật ở bọn niêng nó không play thom chiet chân kia ai tam dan đăng để xa từ kim miên khám lại mình sang lên bàn bàn đăng tha tận ná có đăng này bà tụ bây giờ sát clap mon penda tận ná có kia ai tam dan đăng tam để dạ perform GPS nâng đài con sát clap mon penda nhi but rằng chàng này cứ treo bàn kia vực vươn ở chơi rung nơi không play nè ai mình chạm mình đôi vực vươn nó không đồng bọn play áp hệ chiet để mình chụp thao vu lúng ដែលស្ថិតនៅក្នុងខេត្តស៊ីជន់បាទស៊ីជន់ចាប់តាំងពីវានេះគឺបានចាប់កំណត់មកម្លេះគួរបញ្ជាក់ផងដែរថាខ្លាឃ្មុំផែនដាយកចំនួន 15 ដងទៅគឺថាវិបត្តិបងធ្ងន់ច្រើនមែនទែនអញ្ចឹងគឺនាំយកវាមកមជ្ឈមណ្ឌលបង្កាត់ពូជវិញហើយខ្លាឃ្មុំផែនដាមួយក្បាលក៏បានងាប់ប៉ុន្តែសត្វខ្លាឃ្មុំផែនដាផ្សេងទៀតហ្នឹងគឺត្រូវបានកាជឿថាបានងាប់អស់ទៅហើយខ្លាឃ្មុំផែនដាយកត្រូវបានគេចាត់ទុកថាជាប្រភេទសត្វព្រៃចិត្តផុតពូជហើយមានចំនួនប្រហែលជា 300 ដែលនៅក្នុងខេត្តស៊ីឈន់និងខេត្តសានបាទសានស៊ីដែលនៅថាខេត្តជាប់គ្នានៅឯប្រទេសចិនឯនោះអញ្ចឹងយើងមើលទៅភាគច្រើនគឺនៅឯប្រទេសចិនទាំងអស់ហើយសក្តានុពលផែនដានេះចាយើងមើលទៅគេមុនពលេងគឺគេពឹកបឿនសិនដោយសារទៅឲ្យសក្តានុពលផែនដាហ្នឹងគឺចេះរស់នៅដល់ខ្លួនឯងយើងគួរចាប់អារម្មណ៍នៅសារគេពលេងទៅមិនថាកំណត់ថារស់បានទាំងអស់ទេគឺមានមួយចំនួនថាអត់ចេះរកស៊ីដល់ខ្លួនឯងស្លាប់មួយចំនួនទៅថាវាចុះទម្ងន់
chân đá chà thọm đá đội dương ở đây dương thanh như thọm tới kinh trăm số nè đào pe ao đào rơ xin luôn anh bà chà những con phong panda này có chỉ một phen sạt cầm rom một đá hay mình thả bớt chân cứ chỉ còn mê thôm mình kế khang tụ đạn khang phong panda nó hay chạy chà đập tên một to tiếp là bởi chỉ cách bầm bềnh khi này con cá trăm là một panda hay sạt nó cứ một bạn nó cành trăm chà bà mình trăm số bốn tới cứ anh ngọp tại một đồng chà tôi sẽ cái chân đi cứ chỉ riêng ra tại tên tận đơn sắt khắc môn phản đá là ai bật chân hai co chỉ riêng ra trong cái đó được khăn ông cầm thì được bỏ dèm phong đá khi hai trong cái đó nick cứ dèm mình riêng chán tại tên tận đơn sắt miền tây cả được khơi được posi sắt dinosaur hai những riêng khắc môn phản đá đã chạm cầm nát tham ấy được khăn ông bật âm rực phong được khăn ông bật chân phong lúc này cái nhá về cầm thì bỏ dèm cơ bản chân là tiệm mình chọn hai như khi em xong ở cồn lúc này cái nhá để tại tạm đan cầm thì được bỏ dèm riêng ra thằng ngày chân ở thằng ngày sốc về mò bầm mối cái đó là mò bầm pi cái đó bắp nên CTN hai sinh không là bom phun bảy mặt cứ
ក៏ថាពេញចិត្តចំពោះកម្មវិធីរបស់យើងដែលក៏ថាតាមដានមែនទែនពីមួយថ្ងៃទៅមួយថ្ងៃទោះបីជាផ្សាយពាណិជ្ជកម្មក៏គាត់តែតាមដានបន្តមើលរហូតបាទសូមអរគុណច្រើនមែនទែនហើយយើងខ្ញុំក៏សូមខន្តីអភ័យទោះចំពោះតាកំហុសរបស់ ការអបមកពីបងប្អូនទស្សនិកជនផងដែរដែលឡាយដែលសារតកម្មវិធីយើងគឺបានឈានចូលមកដល់ទីបញ្ចប់ទៅហើយបាទគណៈនេះខ្ញុំបានហុកដល់រិននេះខ្ញុំលក្ខណៈប្រំទាំងក្រុមការងារសូមអរគុណនិងសូមគ្រប់លាជួបគ្នានៅក្នុងថ្ងៃអង្គារបាទថ្ងៃអង្គារគឺថ្ងៃស្អាតបន្តទៀតចា៎អរគុណ